ាផ្អើថាតនីចាទទួលមរណភាពពេលនេះសម័យខ្លួនចេញមកឆ្លើយតបសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សថ្ងៃទី27ខែឧសភាឆ្នាំ2019មានការភ្ញាក់ផ្អើលមួយបានកើតឡើងដោយសារតែរឿងបំពុលមួយបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងពេញលើបណ្ដាញទំនាក់ទំនងដោយសារតែមានពាក្យចចាមអារម្មណ៍ថាតារាក្បាច់គុនល្បុក្កតោដែលមានសញ្ជាតិជាខ្មែរសេរិនលោកតនីចាហើយចាស់ភ្នំយីរ៉ាំកែងឆេះជង្គង់ហោះបានទទួលមរណភាពពេលកំពុងថតរឿងមួយនៅប្រទេសអាមេរិកដំណឹងមួយនេះបានធ្វើឲ្យប្រជាពលរដ្ឋមានការហួសចិត្តដោយសារតែព័ត៌មានមិនពិតមួយនេះរហូតធ្វើឲ្យសម័យខ្លួនគឺលោកតនីចាបានបង្ហោះនៅលើគណនី Instagram ផ្លូវការរបស់ខ្លួនផ្លាយតបនឹងពាក្យចចាមអារាមនេះដោយបកប្រែជាភាសាខ្មែរថានេះគឺជាតូននីចាពិតអរគុណអ្នកគ្រប់គ្នាសម្រាប់ការគាំទ្រអ្នកដឹងទេអំពីព័ត៌មានមួយដែលបានចោះផ្សាយថាខ្ញុំបានបាត់បង់ជីវិតប៉ុន្តែខ្ញុំនៅរស់នោះទេហើយនៅតែនៅទីនេះហើយនៅប្រើក្បាច់គុណដើម្បីផលិតខ្សែភាពយន្តដល់អ្នកគាំទ្ររបស់ខ្ញុំដដែលសូមមេត្តាជ្រាបនាងខ្ញុំអាចស្នេហ៍ប្រកាសវិធី TVAB 99 VDT សហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកកង្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជា